ស្ដីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នានៅអន្ទ្រីមួយវាជាប្រភេទឈើទ្រនុងឈើមួយដុំជាប់គ្នាតែម្ដងអន្ទ្រីអង្គុយលើមាសបាទដុំមាសឈើមួយដុំគឺស្អាតខប់តែម្ដងលក្ខណៈរស់រវើកតែម្ដងនេះយើងអត់ទាន់បានបាញ់ថ្នាំធ្វើថ្នាំវាអីទេចាប់តាមធ្វើវានៅថ្ងៃហ្នឹងឯងបាទឯរៀងខាងក្រោយអន្ទ្រីដងស្លាបរៀបនឹងចុះរៀបពំគឺប្រភេទឈើទៅនោះតែកាយវាក៏ស្អាតតែម្ដងចាំមើលខ្ញុំពេលខ្ញុំបាញ់ហើយបាញ់ថ្នាំហើយចាំខ្ញុំឲ្យអ្នកទាំងអស់គ្នាមើលម្ដងទៀតអានេះរូបនេះរូបរបស់គេទេគេឲ្យយកមកធ្វើថ្នាំឲ្យស្អាតអរគុណចំពោះការតាមដាននៅវីដេអូនេះបើសិនជាចូលចិត្តសូមជួយ Subscribe នៅ Channel នេះម្នាក់មួយផងដើម្បីបានវីដេអូថ្មីថ្មីអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត